ស្មុគស្មាញចិត្ត។ បើអ្នកចូលចិត្តប្រមូលរឿងក្តៅក្រហាយដាក់ក្នុងខួរក្បាលអ្នកច្រើនពេក អ្នកនឹងស្មុគស្មាញច្រើនមិនខាន។ អ្នកខ្លះចូលចិត្តស្ពាយរឿងអតីតកាល រឿងដែលកន្លងហួសទៅហើយ ដេកស្តាយក្រោយ ដេកអោបរហូត មិនព្រមយកវាទៅកប់ចោលទេ។ ហើយអ្នកខ្លះទៀតចូលចិត្តគិតច្រើន ដេកភ័យស្រមើស្រមៃ បង្កើតរឿងមកបន្លាចខ្លួនឯង។ តាមពិតទៅ រឿងនោះមិនទាំងទាន់កើតឡើងផង។ បើតែយ៉ាងនេះយូរៗទៅ ចិត្តអ្នកកាន់តែស្មុគស្មាញទៅស្មុគស្មាញទៅ ដោយសារតែមិនព្រមបោះចោលខ្លះ ប្រឹងដើរប្រមូលសំរាមបន្ថែមរាល់ថ្ងៃ រឿងអីថាមិនលំបាក។ ដើម្បីបានសេចក្តីសុខ កុំឲ្យស្មុគស្មាញច្រើន ទាល់តែរៀនកាត់ខ្លះ រៀនបោះចោលខ្លះ រៀនព្រមខ្លះ និងរៀនប្រឈមមុខចំពោះការពិតខ្លះ ទោះបីរឿងល្អ រឿងមិនល្អ ក៏ប្រឹងដោះស្រាយទៅ កុំស្មុគស្មាញពេក ជីវិតគ្មានសេរីទេ។ ស្មុគស្មាញច្រើន ជីវិតមិនសូវបានសុខទេ។ ពេលខ្លះយើងមិនដឹងរឿងគេទាំងស្រុង យើងប្រញាប់កាត់សេចក្តីវិនិច្ឆ័យទៅ ការសម្រេចចិត្តរបស់យើង ពាក្យសម្ដីរបស់យើងវាទៅជាខុសទៅវិញ។ អញ្ចឹងបាននៅក្នុងធម៌ពពុទ្ធឲ្យយើងពិចារណាមុននឹងសម្រេចចិត្តសរសើរឬក៏និន្ទាបុគ្គលណាមួយ រហូតដល់ព្រះអង្គសម្ដែងថាបើសរសើរមនុស្សខុស យើងអ្នកសរសើរនេះធ្លាក់នរកដូចគេច្រើនទម្លាក់អញ្ចឹង ហើយបើនិន្ទាមនុស្សខុសក៏ធ្លាក់នរកដូចគេច្រើនទម្លាក់ដែរ។ អញ្ចឹងត្រូវការសង្កេតពិនិត្យពិចារណាមើលថាវាសមរម្យវាត្រឹមត្រូវ ប្រើសមត្ថភាពបញ្ញាស្មារតីខួរក្បាលរបស់យើង កុំឲ្យគ្រាន់តែគេបង្ហាញអីបន្តិចយើងលួងតាមគេ អញ្ចឹងយើងបាត់បង់សមត្ថភាពគិតពិចារណាចិន្តមយបញ្ញា បញ្ញាកើតដោយការត្រេះរិះពិចារណាហ្នឹង យើងមានតែសុតមយបញ្ញា បញ្ញាកើតពីការស្ដាប់ ប៉ុន្តែស្ដាប់ហ្នឹងស្ដាប់ខុសទៅទៀត ដល់អញ្ចឹងវាធ្វើឲ្យយើងសម្រេចចិត្តខុស ដោយសារយើងខ្វះបញ្ញាថ្នាក់ពិចារណាហ្នឹងឯង។ អញ្ចឹងយើងប្រយ័ត្នប្រយែង កុំឲ្យយើងគ្រាន់តែឃើញអីបន្តិច យើងប្រតិកម្មទៅលឿនពេក ដោយមិនបានស្វែងរកព័ត៌មាន ស្វែងរកហេតុផលឲ្យបានត្រឹមត្រូវ ការសម្រេចចិត្តរបស់យើងនឹងវាទៅជាមានទោសមកលើខ្លួនយើងទៅវិញ។ បើយើងចង់និយាយក៏រៀបចំចិត្តគំនិតដែរ ព្រះអង្គសម្ដែងប្រាប់ភិក្ខុសង្ឃឲ្យនិយាយមើលកលៈទេសៈ ឲ្យនិយាយប្រកបដោយបញ្ញា ឲ្យនិយាយប្រកបដោយទឹកចិត្តមេត្តា មិនមានបំណងធ្វើឲ្យគេក្តៅក្រហាយឈឺចាប់អីទេ។ យើងនិយាយកែតម្រូវក៏ចង់ឲ្យបុគ្គលនឹងបានល្អ សុទ្ធតែជាមិត្តរួមជាតិ រួមកើតរួមចាស់រួមឈឺរួមស្លាប់ទាំងអស់គ្នា សុទ្ធតែជាអ្នកមានទុក្ខទាំងអស់គ្នា សុទ្ធតែជាអ្នកប្រាថ្នាសុខទាំងអស់គ្នា អត់មានអ្នកណាមួយចង់បានទុក្ខមកដាក់ខ្លួនទេ។ ហើយវាគួរឲ្យអាណិតណាស់ដែលយើងទាំងអស់គ្នាសុទ្ធតែហែលក្នុងសមុទ្រទុក្ខគ្រប់គ្នាទាំងអស់ ចុងក្រោយយើងលះបង់កាយស្លាប់ចោលរូបរាងកាយចោលឆ្អឹងនៅលើផែនដីនេះដូចគ្នាទៅ អត់មានអ្នកណាអមតៈទេ។ អញ្ចឹងសិតតែជាអ្នកមានទុក្ខរៀងៗខ្លួនទៅ។ អញ្ចឹងយើងប្រើប្រាស់ពាក្យសម្ដីកាយវិការចិត្តគំនិតនឹង ដើម្បីស្រោចស្រង់ខ្លួនយើងឲ្យបានរួចផុតពីទុក្ខផង ដើម្បីជួយសង្គ្រោះអ្នកដទៃ។ ដែលគេមានទុក្ខនឹងជួយណែនាំបង្ហាញផ្លូវឲ្យគេរួចផុតពីទុក្ខមានទោសមានកំហុសមានការលំបាកយ៉ាងណាយើងជួយសង្គ្រោះដោយមេត្តាករុណាអញ្ចឹងយើងអ្នកជួយនិយាយស្ដីឬក៏ប្រើប្រាស់ថវិកាកម្លាំងកាយកម្លាំងចិត្តនោះគឺយើងបានបុណ្យដែរដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញមនុស្សក្នុងលោកមានទុក្ខព្រះអង្គប្រើវាចារបស់ព្រះអង្គដើម្បីបង្ហាញផ្លូវឲ្យរួចផុតពីទុក្ខអញ្ចឹងពាក្យសម្ដីរបស់ព្រះអង្គមានតម្លៃគេកត់ត្រារាប់ពាន់ឆ្នាំមកហើយក៏គេនៅតែគោរពប្រណិប័តថ្វាយអង្គមហើយព្រះពុទ្ធមិនបានទៅធ្វើសាលាធ្វើពហិអីទេប៉ុន្តែឱវាទរបស់ព្រះអង្គនឹងឯងបានជួយស្រោចស្រង់មនុស្សឲ្យរួចផុតពីទុក្ខច្រើនអញ្ចឹងយើងរៀនប្រើប្រាស់សម្ដីឲ្យមានប្រយោជន៍រៀនពិចារណាដោយបញ្ញាពិនិត្យពិច័យឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងប្រតិកម្មមុននឹងសម្រេចចិត្តពីព្រោះវាអាចធ្វើឲ្យការសម្រេចចិត្តរបស់យើងខុសនាំឲ្យមានវិបដិសារីនាំឲ្យមានទោសហើយនាំឲ្យមានបាបទៅទៀតផងបើយើងសរសើរឬក៏នន្ទាខុសមនុស្សហ្នឹង ខ្លាចគេថាអ្នកខ្លះខ្លាចគេថាពេករហូតដល់ថ្នាក់រួញខ្លួនរួញគំនិតមិនហ៊ានធ្វើអ្វីដែលខ្លួនពេញចិត្តរស់នៅដើម្បីតម្រូវតែចិត្តគេរហូតជួនកាលគេមិនទាំងបានគិតអីពីយើងផងគេក៏ខ្លាចដូចតែយើងដែរយូរយូរទៅនាំគ្នារស់ទាំងភ័យខ្លាចគ្នាទៅវិញទៅមកយើងមិនអាចតម្រូវចិត្តគេបានគ្រប់គ្នាទេបើអ្នកគិតថាល្អហើយមានប្រយោជន៍ហើយធ្វើទៅធ្វើឲ្យអស់ពីចិត្តពីថ្លើមឲ្យបានសម្រេចជោគជ័យហើយប្រាប់គេថាអ្វីដែលអ្នកគិតគឺពិតជាត្រឹមត្រូវមិនមែនថាមិនឲ្យស្ដាប់យោបល់គេទេស្ដាប់ចុះតែពិចារណាផងបើគេឲ្យយោបល់ដើម្បីឲ្យអ្នកបានចម្រើនទទួលយកចុះហើយអរគុណគេផងតែបើគ្រាន់តែជាពាក្យបញ្ឈឺឌឺដងទេកុំយកមកទុកក្នុងខួរក្បាលអីបោះចោលទៅហើយត្រូវប្រឹងប្រែងរហូតបានសម្រេចអ្នកនឹងក្លាយជាមនុស្សរឹងមាំមិនស្ថិតក្រោមសម្ពាធអ្នកដទៃទេសូមកុំឲ្យអ្នកដទៃមកគូសវាសជោគវាសនាឲ្យអ្នកឡើយត្រូវប្រឹងឈរដោយខ្លួនឯងសាងសមត្ថភាពនិងគុណធម៌ហើយធ្វើដំណើរទៅមុខដោយភាពស្វាហាប់ នៅកន្លែងមួយមួយទោះជារដ្ឋក្តីឯកជនក្តីវត្តអារាមក្តីដូចថាយើងសាមគ្គីគ្នាទៅស្រឡាញ់គ្នាទៅធ្វើការមួយគ្នាទៅយើងថាស្រួលប៉ុន្តែពេលអនុវត្តជាក់ស្ដែងវាពិបាកនឹងហៅមនុស្សឲ្យផ្សះផ្សារួបរួមផឹងផែងពីព្រោះវាត្រូវការមានធម៌ដែលជាទឹកអង្សាធ្វើឲ្យរស់នៅធ្វើការមួយគ្នាកើតដែលព្រះពុទ្ធលោកហៅថាសារនីយធម៌មាន6 1មេត្តាកាយកម្មដូចថាការធ្វើការងារហ្នឹងក៏ប្រកបដោយមេត្តាដែរជួយគ្នាមិនយករួចទៅខ្លួនទេហើយមេត្តាវិជ័យកម្មនិយាយពីរោះពិសាដាក់គ្នាទាំងចំពោះមុខទាំងកំបាំងមុខព្រះអង្គសម្ដែងយ៉ាងទៀតប៉ុន្តែយើងរាល់ថ្ងៃដូចថាជួយចិត្តនិយាយពីរោះនៅមុខខាងក្រោយនិយាយអាក្រក់ដាក់គ្នាអញ្ចឹងទៅអញ្ចឹងវាអត់អាចសាមគ្គីគ្នាទៅកើតទេវាត្រូវមានមុខតែមួយស្រឡាញ់គ្នាទាំងចំពោះមុខទាំងកំបាំងមុខ និងមេត្តាមនោកម្មចិត្តគំនិតគិតពីគ្នានឹងក៏អត់មានចំណែនស្អប់គុំគួនដែរហើយសាធារណៈភោគីចេះចែកម្លែកមិនយកតែម្នាក់ឯងទេបើគេបានសុខដែរមួយទៀតនោះជាអ្នកដែលមានសិលធម៌រស់នៅនឹងប្រហាក់ប្រហែលគ្នាយើងរាល់ថ្ងៃដូចថាមានក្រមសិលធម៌ការងារស្តង់ដាការអនុវត្តនឹងប្រហាក់ប្រហែលគ្នាបើខុសគ្នាបើពិបាករស់នៅមួយគ្នាមិនអាចសាមគ្គីជាមួយគ្នាហើយនឹងមួយទៀតទិដ្ឋិសាមញ្ញតាចិត្តគំនិតនឹងក៏ប្រហាក់ប្រហែលគ្នាមិនមានអ្នកចង់តែឈ្នះចង់តែប្រក្របប្រទាញយកមកតែត្រូវខ្លួនឯងអញ្ចឹងវាតលថាសមាជិកក្នុងស្ថាប័នហ្នឹងរៀនមានចិត្តមេត្តារៀនចែករំលែករៀនរស់នៅប្រកបដោយសិលធម៌ហើយព្រះអង្គសម្ដែងទាំងចំពោះមុខទាំងកំបាំងមុខទើបកន្លែងនឹងបានសុខទើបបានចម្រើនទើបនាំឲ្យមានសាមគ្គីហើយនាំឲ្យចេះគោរពគ្នានាំឲ្យបានសេចក្តីសុខនឹករលឹកគ្នាទៅវិញទៅមកដោយចិត្តមេត្តាហើយបើយើងគ្រាន់តែថាមករួបរួមគ្នាសាមគ្គីទេប៉ុន្តែយើងអត់មានធម៌នៅក្នុងខ្លួនរបស់សមាជិកនៅក្នុងនឹងអានឹងអត់អាចសាមគ្គីគ្នាទៅបានទេយើងតើថាយើងម្នាក់ម្នាក់រៀនអប់រំខ្លួនឯងរៀនទម្លាក់ស្មិមានះខ្លួនឯងរៀនផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងផងដល់ក្រុមការងារផងហើយដូចថារៀនសម្របសម្រួលសម្របខ្លួនខ្លះដាក់ខ្លួនខ្លះហើយគេក៏ដាក់ខ្លះអានឹងទើបអាចរស់នៅជាមួយគ្នាបានសុខហើយធ្វើការងារជាមួយគ្នាទៅមុខបានចម្រើន ចិត្តរបស់យើងនឹងដូចវល្លិនោងវល្លិតឡាចអញ្ចឹងវាជួយចិត្តតែតោងឡើងវាតោងអារម្មណ៍ហើយវាអត់ចេះប្រកាន់អារម្មណ៍ខាងក្រៅនឹងល្អខុសអីវាចេះតែចាប់ហើយបើក្នុងចិត្តនឹងវាសម្បូរភាពសៅមងផងវាជួយចិត្តចាប់ឬក៏ចងចាំរឿងខករឿងមួម៉ៅក្តៅក្រហាយអីឆាប់ចងចាំជាប់នៅក្នុងចិត្តណាអញ្ចឹងបើឧទាហរណ៍ថាបុគ្គលនឹងមិនបានអប់រំមិនបានមានសតិស្មារតីជួយទាញចិត្តឲ្យមកគិតរឿងល្អៗទេអានឹងជីវិតនឹងក្តៅក្រហល់ក្រហាយវាអោបកសោបតែរឿងមួម៉ៅនឹងនៅក្នុងចិត្តនឹងរហូតទៅជាងដេកអោបភ្លើងក្តៅក្រហាយរហូតអញ្ចឹងតើតែយើងរៀនទាញចិត្តនឹងឲ្យមកនឹករកអារម្មណ៍ដែលនាំឲ្យកើតចិត្តជ្រះថ្លាឧទាហរណ៍ថានឹកដល់ឪពុកនឹកដល់ម្ដាយនឹកដល់បុណ្យកុសលអំពើល្អនឹកដល់ទាននឹកដល់សិលដែលយើងបានរក្សាហើយនឹកដល់គុណពុទ្ធពធព្រះសង្ឃនឹកដល់អារម្មណ៍ណាដែលធ្វើឲ្យចិត្តនឹងជ្រះថ្លារីករាយស្រាលហើយចាក់ឆ្ងាយអំពីរឿងមួម៉ៅក្តៅក្រហាយទាំងអស់នឹងចេញព្រោះចិត្តរបស់យើងនឹងវាច្បាស់លាស់ណាស់វាបើបុណ្យនៅបាបចេញហើយបើបាបចូលមកបុណ្យវារត់ចេញហ្មងភាពមួម៉ៅសៅមងនៅអាការរីករាយនឹងអត់នៅជាមួយយើងទេហើយបើយើងមានបញ្ញាស្មារតីអាចដូចថាទប់ស្កាត់ខ្លះនៅអកុសលដែលកើតនៅក្នុងចិត្តនឹងដោយកម្លាំងនៃសតិបញ្ញាមួយយើងទប់ទល់នឹងអារម្មណ៍ខាងក្រៅដូចថាក្នុង Facebook គេជេរគេបញ្ចោកឬក៏រឿងរ៉ាវសៅមងអីទាំងអស់ដែលគេជេរទៅបង្ហោះដូចថារឿងសម្រាមអញ្ចឹងចាស់រឿងដែលមិនអត់មានប្រយោជន៍សោះហើយយើងចេះតែទៅតាមដានអានឹងស្មើនឹងចិត្តរបស់យើងคล้ายទៅជារុយចូលចិត្តហិតលិមួកហ្នឹងឯងបើតើយើងរៀនដូរចិត្តហ្នឹងឲ្យវាទៅជាខ្មុំចូលចិត្ត ហិតផ្កាវិញផ្កាហ្នឹងបានដល់អារម្មណ៍នាំឲ្យចិត្តហ្នឹងវាផុតស្រឡះពីអកុសលឧទាហរណ៍ថាស្ដាប់ធម៌ឧទាហរណ៍ថាមើលអត្ថបទអប់រំផ្លូវចិត្តវាធ្វើឲ្យចិត្តហ្នឹងវាស្រឡះពីគ្រឿងសៅហ្មងហ្នឹងទៅអារម្មណ៍ហ្នឹងអាចទាញយើងឲ្យទៅក្នុងរឿងអកុសលក៏បានអារម្មណ៍ទាញយើងឲ្យទៅកើតរឿងកុសលក៏បានព្រោះថានឹកដល់គុណពុទ្ធចុះពុទ្ធោព្រះអង្គត្រាស់ដឹងហើយព្រះអង្គលែងមានទុក្ខទៀតហើយនឹងនឹកដល់គុណព្រះអង្គយើងជ្រះថ្លានឹងព្រះអង្គយើងបាត់អាភាពសៅហ្មងនឹង automatic ទៅអញ្ចឹងតើយើងប្រយ័ត្នប្រយែងរៀនទាញចិត្តឲ្យមកតោងយកអារម្មណ៍ណាដែលកើតសេចក្តីជ្រះថ្លាឲ្យច្រើនជាងដេកដួលទៅតាមរឿងរ៉ាវដែលធ្វើឲ្យយើងក្តៅក្រហាយអានឹងទើបចិត្តរបស់យើងមិនសូវកើតទុក្ខខ្លាំងហើយមួយទៀតគឺយើងហ៊ានពយល់ចិត្តយើងធ្វើម៉េចឲ្យលះបង់អាគ្រឿងសៅហ្មងខាងក្នុងឧទាហរណ៍ចំណែនគេចឹងទៅគុំចំណែនអីអានឹងបនគេទេខឹងអន់ចិត្តអីអូអានឹងសើភ្លើងអញ្ចឹងបើអន់ចិត្តអីតិចតួចអីបានហើយទាញចិត្តឲ្យមកស្ថិតនៅក្នុងមុទិតាត្រេកអរនឹងគេមាននឹងគេបានផ្សាយមេត្តាឲ្យគេបានសុខបានចម្រើនអញ្ចឹងកុសលនឹងមកជំនួសអកុសលនៅក្នុងចិត្តហ្នឹងអានឹងទើបចិត្តរបស់យើងវាអត់សូវមានព្រាយនៅពីព្រោះអកុសលមួម៉ៅក្តៅក្រហាយទាំងអស់សិតតែជាពូជពងព្រាយវាមកសន្ធិដ្ឋនៅក្នុងចិត្តយើងហើយបើយើងចេះតែបដោយឲ្យវាមកសន្ធិដ្ឋយើងនឹងក្លាយទៅជាកូនចៅព្រាយមិនខានទេឥឡូវយើងមកធ្វើជាកូនចៅព្រះវិញក្នុងន័យថាឲ្យចិត្តនឹងជ្រះថ្លាមានសតិបញ្ញាកាត់អកុសលនឹងកុំឲ្យវាដេកត្រាំនៅក្នុងចិត្តយើងយូរពេកអញ្ចឹងរុញច្រានវាចេញយើងដាក់នៅបុណ្យកុសលវិញអានឹងជីវិតនឹងវាស្រស់វាថ្លាវាស្រាលមកអនុមោទនាបើយើងមិនមានសទ្ធាច្បាស់លាស់ក្នុងកម្មផលទេយើងរៀងផ្អើលចេះទៅសួរនេះទៅជីវិតខ្ញុំមិនទៅមុខទៀតដល់អញ្ចឹងបើគេប្រាប់ថាល្អឬក៏ចូលទៅបើគេប្រាប់ថាមិនល្អទៅដេកភ័យទៅយកពាក្យគេនឹងមកត្រេះរិះពិចារណាហើយពិបាកចិត្តដោយសារពាក្យសម្ដីនឹងទៅអានឹងបើសិនជាយើងស្ដាប់ឲ្យយល់កំណត់ដឹងថាជីវិតសត្វលោកម្នាក់ម្នាក់នេះវាជាលទ្ធផលនៃកម្មចាស់ផងកម្មថ្មីពេលបច្ចុប្បន្នផងបើកម្មចាស់យើងល្អបូកជាមួយនឹងការប្រព្រឹត្តល្អព្យាយាមពេលបច្ចុប្បន្នវាចេះបានល្អទៅប៉ុន្តែជីវិតនឹងវាមិនល្អរហូតចឹងវាមានពេលត្រូវធ្លាក់ចុះមកវិញហើយបើយើងមានសទ្ធាមុតមមយើងថាបើធ្លាក់ចុះក៏វាមានពេលធ្លាក់ចុះប៉ុន្តែយើងប្រឹងសាងល្អធ្វើចិត្តឲ្យជ្រះថ្លាធ្វើចិត្តឲ្យផូរផង់គោរពឪពុកគោរពម្ដាយធ្វើបុណ្យធ្វើកុសលអានឹងទឹកចិត្តល្អសកម្មភាពល្អពេលបច្ចុប្បន្នហ្នឹងវាជួយទប់ស្កាត់ខ្លះដែរអំពើបាបអានឹងបើយើងភាសាយើងរាល់ថ្ងៃគេហៅកាត់ឆុងយកអំពើល្អហ្នឹងទឹកចិត្តល្អហ្នឹងការប្រព្រឹត្តល្អហ្នឹងទៅកាត់មិនមែនទៅកាត់អីទេគឺថាអំពើល្អហ្នឹងវាជួយការពារយើងឧទាហរណ៍ថាបើយើងដើរផឹកដើរស៊ីយប់ប្រលុកផ្ដេសផ្ដាស់បាបកម្មងាយនឹងឲ្យផលគ្រោះថ្នាក់បើកបុកគេបុកឯងឬក៏មានរឿងរ៉ាវអីចឹងតែហ្នឹងយើងបើកផ្លូវឲ្យបាបកម្មឲ្យផលប៉ុន្តែបើយើងជាមនុស្សទទួលខុសត្រូវចិញ្ចឹមពន្ធកូនប្រកបដោយធម៌មើលថែពុកម្ដាយទៅយើងអត់ដើរទៅក្រៅដែលបើកឱកាសឲ្យបាបនិងឲ្យផលទេអញ្ចឹងបុណ្យកុសលនឹងវាទប់ស្កាត់មិនឲ្យបាបនឹងឲ្យផល ពីព្រោះយើងអត់បានទៅប្រព្រឹត្តអីដែលបើកចំហទ្វាបាបនឹងមកឲ្យផលយើងអញ្ចឹងយើងចម្រើនបុណ្យផ្សេងទៀតទៅហើយយើងដាក់បាតប្រសង់បូជាផ្កាចំពោះបរតនត្រ័យរំលឹកគុណពុទ្ធពធប្រសង់ទៅចិត្តរបស់យើងនឹងវាសម្បូរដោយសារធាតុល្អល្អដូចជាទឹកដែលមានសារធាតុចិញ្ចឹមអញ្ចឹងចិត្តនឹងវាអត់មានឱកាសទៅដេកភ័យដេកព្រួយពិបាកចិត្តមួម៉ៅ toxic អានឹងសិតតែធាតុពុលនៅក្នុងចិត្តអានឹងសិតតែធាតុឆុងនៅក្នុងចិត្តដែរហើយបើយើងសម្បូរអានឹងឆុងហើយមិនបាច់គេទាយក៏យើងក៏ឆុងដែរឆុងត្រង់មួត្រង់ម៉ៅត្រង់ពិបាកត្រង់ភ័យត្រង់ព្រួយហ្នឹងវាធ្វើឲ្យឆុងព្រោះវាវល់ភ័យអីវាមានឱកាសណាប៉ុនណាចូលរួចព្រោះចិត្តរបស់យើងនេះបើតែមានប៉ុននៅបាបវាមិននៅទេតែមានបាបនៅប៉ុនវាអត់នៅជាមួយយើងទេហើយអឺក្នុងចិត្តរបស់យើងនេះបើឧទាហរណ៍ថាយើងមួម៉ៅក្តៅក្រហាយស្មុគស្មាញអាហ្នឹងចេះតែមកអារឿងអាក្រក់ក្រក់ហ្នឹងចេះតែមកប៉ុន្តែបើយើងរៀនទម្លាក់គ្រឿងសៅម៉ងដាក់បញ្ចូលមកវិញនៅអឺគុណធម៌បុណ្យកុសលទឹកចិត្តល្អអាហ្នឹងបាបវាអត់ហ៊ានមកនៅក្នុងចិត្តទេអត់មាននៅក្នុងខ្លួនយើងទេហើយវាគង់តែមានបាបចាស់ឯណាឯណីយើងធ្លាប់ធ្វើកម្មចាស់មកវាមានពេលឲ្យផលហ្នឹងយើងកិច្ចមិនរួចទេសម្បីតែព្រះក៏កិច្ចមិនរួចដែរអញ្ចឹងយើងអឺមានសទ្ធាជឿលើកម្មច្បាស់លាស់អញ្ចឹងយើងអត់សូវអឺរំជើបរំជួលព្រួយចិត្តហួសហេតុចេះតែផ្ញើសេចក្តីសុខនៅលើពាក្យសម្ដីអ្នកណាអ្នកណីយើងជឿជាក់ច្បាស់នៅលើកម្មផលអំពើដែលយើងបានធ្វើទាំងបច្ចុប្បន្ននិងទាំងអតីតអញ្ចឹងយើងផ្ញើជីវិតរបស់យើងជោគវាសនារបស់យើងទៅលើអ្វីដែលយើងធ្វើមិនផ្ញើជោគវាសនាទៅលើមាត់គេទេសម័យបច្ចុប្បន្ននេះបើនិយាយពីបាយទឹកអីវាចង់សម្បូររហូតដល់អ្នកខ្លះញ៉ាំហួសញ៉ាំលើសខូចសុខភាពវិញក៏មានប៉ុន្តែដែលខ្វះហ្នឹងខ្វះចំណីអាហារផ្លូវចិត្តព្រោះនៅច្រើនណាស់ដែលពិបាកចិត្តគេងលក់មួម៉ៅខឹង stress រហូតដល់ depression ចងកលូតទឹកអីចឹងហ្នឹងមានន័យថាផ្លូវចិត្តហ្នឹងខ្វះសារធាតុចិញ្ចឹមវាក្រៀមវាស្វិតដែរជាងតើយើងមើលថែសុខភាពផ្លូវកាយគេងបានត្រឹមត្រូវហាត់ប្រាណញ៉ាំអីឲ្យស្រួលបួលល្មមសមរុំនឹងចាំជីវិតត្រូវទៅរាងកាយហើយទន្ទឹមនឹងផងដែរត្រូវរកអាហារផ្លូវចិត្តគុណធម៌ការធ្វើទានការរក្សាសីលមិនបៀតបៀនអ្នកដទៃការចម្រើនភាវនាស្ដាប់ធម៌ធ្វើចិត្តឲ្យស្ងប់ឲ្យនឹងឲ្យណឲ្យផ្លូវចិត្តនឹងមានសុខភាពរឹងមាំបើមិនចឹងទេយើងមានផ្ទះធំយើងមានឡានយើងមានលុយប៉ុន្តែយើងអត់សប្បាយចិត្តអញ្ចឹងវាអត់មានតុល្យភាពផ្លូវកាយនិងផ្លូវចិត្តហ្នឹងជីវិតហ្នឹងក៏បាត់បង់គុណភាពទៅតាមនឹងដែរប៉ុន្តែយើងភាគច្រើនយើងយកចិត្តទុកដាក់ទៅលើរឿងខាងក្រៅហ្នឹងរឿងសម្លៀកបំពាក់រឿងមុខរឿងមាត់រឿងអីបង្ហាញឲ្យគេឃើញថាយើងវារៀងអស្ចារ្យប៉ុន្តែខាងក្នុងនេះវាក្រៀមក្រោះទៅអញ្ចឹងយើងបង្ហាញក៏បង្ហាញចុះប៉ុន្តែយើងត្រូវតាអភិវឌ្ឍគុណភាពជីវិតខាងក្នុងគុណភាពផ្លូវចិត្តរបស់យើងឲ្យចេះរស់នៅដោយសេចក្តីសុខស្ងប់នឹងអ្វីដែលខ្លួនមានចេះអត់ឱនចេះខន្តីចេះចែករំលែកមិនប្រកាន់ទោសមិនមួម៉ៅមិនខឹងមិនស្អប់មិនគុំមិនគួនគេនិយាយចឹងស្រួលណាប៉ុន្តែអាការអនុវត្តជាក់ស្ដែងក្នុងជីវិតហ្នឹងវាត្រូវមានសតិបញ្ញាមកជួយពន្យល់ធ្វើម៉េចឲ្យចិត្តនឹងលះបង់កំហឹងឧទាហរណ៍ថា បន្តិចម្ដងបន្តិចម្ដងថាខឹងទៅវាភ្លើងឆេះថាចិត្តខ្លួនឯងអញ្ចឹងតាបដៅណែនាំបើបដៅបានឯងគ្រាន់បើបើបដៅមិនបានឯងស្ពាយកម្មនឹងទៅណាយើងមិនទៅកើតទុកជាមួយទេណាជួយយើងជួយអស់ពីសមត្ថភាពហើយឃើញគេមានគេបានអត់មានចិត្តទៅចំណែននិន្ទាទេអឺបនគេណាបញ្ញានឹងបញ្យល់អញ្ចឹងអូគេខំធ្វើល្អពីមុនមកហើយបានគេបានផលល្អអញ្ចឹងអ្វីក្នុងលោកនេះមិនមែនជារឿងចៃដន្យទេអញ្ចឹងចិត្តនឹងយល់ដោយអំណាចនៃបញ្ញាធ្វើឲ្យលះបង់អកុសលការចំណែននឹងទៀតឧទាហរណ៍ថាស្ដាយរឿងអតីតកាលហួសហើយអញ្ចឹងមានសតិមានបញ្ញាមកបញ្យល់ថាឥឡូវរឿងអតីតកាលទោះជាយើងដេកស្ដាយក៏យើងមិនបានអីមកវិញតែថាចាស់ចប់ហើយយើងប្រឹងប្រែងទៅធ្វើអីថ្មីអភិវឌ្ឍយកអ្វីដែលយើងមាននឹងជាមូលដ្ឋានដើម្បីធ្វើឲ្យជីវិតយើងបានចម្រើនមិនដេកកើតទុកក្នុងអតីតកាលអញ្ចឹងវាមានកម្លាំងសតិកម្លាំងបញ្ញានឹងមកជួយរុញចិត្តនឹងឲ្យទៅមុខបានអញ្ចឹងអាហ្នឹងនឹងអាហារផ្លូវចិត្តដែរហើយនឹងកើតមកពីណាកើតមកពីការស្ដាប់ការពិចារណាការអនុវត្តប្រតិបត្តិការសេពគប់មនុស្សត្រូវការគិតត្រូវការពិចារណាត្រូវជាប្រចាំហ្នឹងវាអន្សំទីម្ដងទីម្ដងអត់មានប្អិនព្រះអង្គណាមកជប់សតិបញ្ញាឲ្យយើងផ្ដល់អាហារផ្លូវចិត្តឲ្យយើងឲ្យស្រាប់ឲ្យយើងលែងកើតទុកភ្លាមនោះអត់ទេវាត្រូវការយើងសន្សំអភិវឌ្ឍយើងយកចិត្តទុកដាក់ថែរក្សាផ្លូវចិត្តរបស់យើងអាហ្នឹងយើងបានសេចក្តីសុខទាំងពីរទាំងសេចក្តីសុខផ្លូវកាយផងសេចក្តីសុខផ្លូវចិត្តផងបើមិនចឹងទេអ្វីដែលយើងបង្ហាញវាអស្ចារ្យប៉ុន្តែអ្វីដែលមាននៅក្នុងចិត្តវាក្រៀមក្រោះអញ្ចឹងវាអត់មានន័យទេវាអត់តម្លៃវាខូចគុណភាពជីវិតដែរ មានញាតិញោមខ្លះទៅថាគាត់ខ្វល់ខ្វាយព្រួយបារម្ភពីអ្នកដទៃហួសហេតុពេកគាត់ភ្លេចស្រឡាញ់ភ្លេចយកចិត្តទុកដាក់ថែរក្សាខ្លួនឯងទៅជាដេកមិនលក់មួម៉ៅខ្វល់ខ្វាយខ្លួនឯងនេះសពប់សពូនក្រៀមក្រំនិយាយហ្នឹងមិនមែនបានន័យថាមិនខ្វល់ពីអ្នកដទៃអាណាងាប់អីងាប់ទៅទេមិនមែនទេប៉ុន្តែនៅក្នុងពុទ្ធសាសនាសម្ដែងពីសេចក្តីស្រឡាញ់មេត្តាភាវនាហ្នឹងគឺដំបូងឡើយផ្ដើមចេញពីស្រឡាញ់ខ្លួនឯងធ្វើឲ្យខ្លួនឯងហ្នឹងរឹងប៉ឹងស្រស់ស្រាយធ្វើឲ្យមានលំនឹងរឹងមាំហើយយើងជួយជ្រោងអ្នកដទៃឲ្យបានរឹងមាំដែរយើងផ្សាយសេចក្តីស្រឡាញ់នឹងឲ្យអ្នកដទៃយើងមានការឧបមានៅក្នុងធម៌លោកពាក្យថាអត្តានំឧបមាកត្វាយកខ្លួនឯងជាឧបមាថាយើងចង់បានសុខយើងចង់បានការស្រឡាញ់រាប់អានគេគ្រប់គ្នាក៏ចង់បានសុខចង់បានការស្រឡាញ់រាប់អានអញ្ចឹងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខអញ្ចឹងយើងបានសុខទាំងអស់គ្នាប៉ុន្តែអាត្មាធ្លាប់ជួបកន្លងមកមានញាតិញោមខ្លះគាត់គិតទៅពីព្រួយបារម្ភហត់នឿយរឿងអ្នកដទៃវិលវល់បដោយចិត្តបដោយអារម្មណ៍ហ្នឹងទៅកាន់រឿងដទៃនឹងច្រើនពេកហើយភ្លេចរក្សាចិត្តខ្លួនឯងឲ្យនៅក្នុងភ ភាពតិចតិជុំកុសលធម៌វាទៅជារឿងព្រួយទៅរឿងព្រួយបារម្ភហួសហេតុអាហ្នឹងនៅក្នុងអកុសលរវើរវាយហើយអាហ្នឹងឯងដែលធ្វើឲ្យចិត្តរបស់យើងវាខ្ទេចខ្ទាំអញ្ចឹងត្រឡប់មកវិញថាយើងនៅតែមានសេចក្តីស្រឡាញ់មេត្តាករុណាហើយក៏មានសេចក្តីសប្បាយរីករាយនៅពេលដែលគេបានសុខហើយក៏ត្រូវមានឧបេក្ខាមួយទៀតថាมันអាចយើងមានសមត្ថភាពទៅជួយបុគ្គលនឹងបានគ្រប់គ្នាឬក៏យើងមិនអាចប្រកបថាអ្នកនឹងត្រូវតែអញ្ចឹងគួរត្រូវតែទៅតាមផ្លូវនេះតាមដែលយើងចង់ឯងវាអត់អាចទៅអញ្ចឹងតើមានបញ្ញាមួយកំណត់ដឹងថាសត្វលោកនឹងមានសម្ពាយកម្មរៀងរៀងខ្លួនយើងជួយដោយទឹកចិត្តមេត្តាករុណាប៉ុន្តែយើងមិនអាចទៅទទួលរងកម្មជំនួសគេបានទេអ្នកណាធ្វើកម្មអ្នកនោះទទួលយើងអត់អាចទៅជ្រៀតជ្រែករឿងកម្លាំងកម្មនឹងបានទេនៅក្នុងធម៌លោកសំដែងថាណដ្ឋិកម្មੰសមੰពលំកម្លាំងអ្វីស្មើនឹងកម្លាំងកម្មមិនមានទេជួនកាលយើងចង់ជួយបុគ្គលនឹងយើងប្រឹងប្រែងអស់ពីលទ្ធភាពប៉ុន្តែគាត់ដូចថាអត់មានបុណ្យនឹងត្រូវទទួលជំនួយនឹងខ្ញុំកណាថាភាពធ្លាប់ជួបអញ្ចឹងខំជួយខំណែខំនាំឲ្យទៅរោពេទ្យរោម៉ូដែលល្អដែលថ្លៃក៏អត់ចង់ហើយចុងក្រោយគ្រោះថ្នាក់ដល់គាត់វិញហើយអាហ្នឹងត្រូវមានឧបេក្ខាចិត្តហើយថាហ្នឹងណាសត្វលោកមានកម្មជារបស់ខ្លួនអញ្ចឹងយើងមិនអាចទៅបខំរឿងហ្នឹងឲ្យតាមចិត្តយើងបានគ្រប់រឿងបានទេអញ្ចឹងយើងអត់សូវធ្ងន់ទេពីព្រោះតកាលណាយើងយកអារម្មណ៍អ្នកដតីដែលកំពុងកើតទុក្ខហ្នឹងមកទុកក្នុងចិត្តយើងកើតករណាហ្នឹងត្រូវហើយក្នុងករណានៅឃើញគេកើតទុក្ខពិបាកយើងមានចិត្តជួយសង្គ្រោះប៉ុន្តែវាអាចជាបច្ច័យនាំឲ្យកើតទោមនស្សទោសៈហើយអាទោសៈទោមនស្សហ្នឹងវាជាភ្លើងអុចយើងឈិតឲ្យយើងខ្វល់ខ្វាយមួម៉ៅពិបាកចិត្តហើយហ្នឹងទៅជានាំឲ្យយើងខ្វល់ទៅវិញអញ្ចឹងយើងជួយដោយករណាប៉ុន្តែត្រូវតែមានបញ្ញាទៅជាមួយទប់ស្កាត់កុំឲ្យចិត្តហ្នឹងវាពុះកជ្រោលហើយបខំឲ្យរឿងហ្នឹងតាមចិត្តយើងបខំឲ្យគេហ្នឹងដូចយើងអាហ្នឹងมันអាចបខំបានទេអញ្ចឹងយើងរៀនព្រមហើយយើងនៅតែបន្តមេត្តាសេចក្តីស្រឡាញ់ការយកចិត្តទុកដាក់ការជួយសង្គ្រោះប៉ុន្តែត្រូវអមជាមួយនឹងឧបេក្ខាបញ្ញានឹងទៅជាមួយផងទើបយើងមិនខ្វល់ខ្វាយចិត្តហួសហេតុពេក សេរីសួស្តីជ័យមង្គលក្នុងជីវិតហ្នឹងវាអាស្រ័យបុណ្យចាស់ផងវាអាស្រ័យការប្រឹងប្រែងក្នុងបច្ចុប្បន្នផងបើអ្នកនឹងបានធ្វើទានរក្សាសិលចាំម៉ែងចាំឪធ្វើល្អពីអតីតជាតិជាអ្នកមានសម្ពាយបុណ្យខ្ពស់មកអាហ្នឹងគេធ្វើអីក៏ងាយដែររួមផ្សំទាំងបច្ចុប្បន្នហ្នឹងគេប្រឹងប្រែងហ៊ានសូត្រខ្សែគប់មនុស្សត្រូវតស៊ូព្យាយាមហើយមានទំនាក់ទំនងល្អជាមួយមនុស្សជុំវិញខ្លួនអញ្ចឹងវាបានផលបុណ្យចាស់ផងផលបុណ្យថ្មីផងរួមទាំងកាយវាចាចិត្តគំនិតខ្ពង់ខ្ពស់ទៅទៀតអាហ្នឹងគេបានចម្រុងចម្រើនណាអញ្ចឹងបើយើងខ្សោយបុណ្យចាស់យើងកុំភ្លេចប្រឹងប្រែងសាងបុណ្យថ្មីឧទាហរណ៍ដូចជាការបម្រើមេដាបិតាការចេះរៀបចំ កាយវាចាចិត្តគំនិតនឹងឲ្យបានខ្ពង់ខ្ពស់រួសរាយរាក់ទាក់ពាក្យសម្ដីគួសមចេះដឹងទៀបខ្ពស់ចាស់ទុំហើយមានការតស៊ូព្យាយាមស្មោះត្រង់នៅក្នុងធម៌លោកហៅថាជាអ្នកមានសិលនៅភាសាបច្ចុប្បន្នគេថាមនុស្សចរិតថ្លៃថ្នូរអញ្ចឹងដោយអំណាចនៃបុណ្យហ្នឹងជួយឲ្យយើងមានតម្លៃគេស្រឡាញ់គេចូលចិត្តទេវតាក៏ជួយថែរក្សាយើងដែរអញ្ចឹងយើងរៀបចំខ្លួនយើងនឹងឲ្យថ្លៃថ្នូរដោយគុណធម៌ហើយសេរីសួស្តីមកតាមក្រោយឯងយើងមិនអាចអង្គុយចាំចង់បន់ស្រន់ឲ្យបានសេរីសួស្តីប៉ុន្តែយើងអត់បានរៀបចំខ្លួនបង្កើតសេរីសួស្តីនឹងសម្រាប់ខ្លួនឯងទេពីព្រោះសេរីសួស្តីជាឈ្មោះនៃគុណធម៌បុណ្យកុសលការតស៊ូការរៀបចំចរិយាមារយាទឲ្យបានត្រឹមត្រូវឲ្យបានថ្លៃថ្នូរសេរីសួស្តីហូរចូលចម្រុងចម្រើនធ្វើឲ្យជីវិតនឹងបានខ្ពង់ខ្ពស់មានគេគោរពមានគេស្រឡាញ់ដោយសេចក្តីកោតក្រែងមិនមែនគ្រាន់តែគោរពស្រឡាញ់ដោយសារគ្រាន់តែតួនាទីប៉ុន្តែគេស្រឡាញ់យើងដោយសារយើងជាមនុស្សមានគុណធម៌គួរជាទីគោរពសិលធម៌ការរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរនឹងធ្វើឲ្យអ្នកដទៃបានសុខហើយបុណ្យកុសលនឹងជួយបង្កើតឱកាសឲ្យយើងបានរកផ្លូវរកស៊ីទទួលទានដោះស្រាយបញ្ហាអីក៏ចេះតែបានចេះតែទៅមុខរួចដោយសារកម្លាំងបុណ្យចាស់យើងពីអតីតមកផងដោយសារកម្លាំងបុណ្យថ្មីការតស៊ូព្យាយាមពេលបច្ចុប្បន្ននឹងផងអញ្ចឹងយើងប្រឹងកសាងអំពើល្អបុណ្យកុសលធ្វើទានរក្សាសិលចម្រើនភាវនាបុណ្យកុសលនឹងកើនឡើងក្នុងចិត្តរបស់យើងសេរីសួស្តីក៏កើនទេវតាក៏ជួយបីបាច់ថែរក្សាយើងជាមនុស្សល្អជាអ្នកមានគុណធម៌ដែរយើងក្លាយទៅជាអ្នកមានបុណ្យគឺមានបុណ្យនៅក្នុងចិត្តអ្នកមានបារមីគឺមានសេចក្តីល្អនឹងនៅក្នុងខ្លួនឲ្យបានច្រើនទៅណាមកណាមិនបាច់បខំឲ្យគេស្រឡាញ់គេស្រឡាញ់គេចូលចិត្តតែម្ដងដោយអានុភាពនៃអំពើល្អនៃទឹកចិត្តល្អនៃកាយវាចាល្អរបស់យើងនឹងឯងនឹងជាមនុស្សដែលមានសេរីជាមនុស្សដែលមានបារមីជាមនុស្សដែលចម្រើនដោយសេចក្តីសុខសម្រាប់ខ្លួនឯងផងសម្រាប់អ្នកដទៃផងអនុមោទនាបើបុគ្គលនឹងទម្លាប់សន្សំនិស័យអញខ្លាំងអញប្រកែមានតែអញបានធ្វើកើតមានណាដល់អញអាហ្នឹងយូរៗទៅវាជាមនុស្សដែលគេអត់ហ៊ានប្រាប់បើនៅក្នុងធម៌លោកហៅទុបចោមានន័យថាប្របាក់បដៅគេលែងហ៊ានប្រាប់ទៀតបើទោះជាគេឃើញកំហុសនឹងក៏ដោយអានឹងទៅជាគ្រោះថ្នាក់ទៅវិញចឹងបានព្រះអង្គឲ្យយើងរក្សាចិត្តទម្លាប់ខ្លួនជាមនុស្សសុវចោមានន័យថាងាយបដៅងាយប្រាប់ពេលគេនិយាយប្រាប់ពីកំហុសខុសឆ្គងយើងទទួលហើយអរគុណដល់អ្នកដែលជួយប្រាប់កំហុសយើងនឹងឧបមាដូចជាអ្នកដែលប្រាប់ថាមុខយើងប្រឡាក់ធ្យូងអញ្ចឹងមិនមានអ្នកពវៀងពង្វងមានលេសច្រើនទេហើយមនុស្សនឹងជាមនុស្សដែលមានឱកាសអាចអភិវឌ្ឍខ្លួនឲ្យប្រសើរខ្ពង់ខ្ពស់ទៅបានព្រះអង្គប្រសើរថាដូចជាព្រះច័ន្ទចេញពីពពកអញ្ចឹងវាភ្លឺអញ្ចឹងយើងតប្រយ័ត្នប្រយែងចិត្តគំនិតរបស់យើងកុំឲ្យវាដុសស្នឹមទៅលើ